ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាយរឿងរបស់ Admin Mochita ជួបគ្នាជាមួយ Admin ម្ដងទៀតនៅក្នុងសាច់រឿងថកែស្រីច្រៃភពក្នុងភាគ5ទាំងអស់គ្នាបន្ទាប់ពីស៊ូយាបានយំសោកសៅដោយសារតែស៊ឺចិនបានបដិសេធស្នេហ៍របស់គេអញ្ចឹងគេក៏បានចង់គេចមុខពីស៊ឺចិនដែរចេញទៅធ្វើការអីគេលែងនិយាយគេលែងងាកមើលមុខរបស់ស៊ឺចិនដែរប៉ុន្តែដល់ពេលដើរតាមផ្លូវនោះគេចាប់អារម្មណ៍ថាស៊ឺចិនដូចជាកំពុងតែដើរតាមគេអញ្ចឹងស៊ូយាក៏បានស្ទាក់ផ្លូវរបស់ស៊ឺចិនដែលគិតថាស៊ឺចិនកំពុងតែដើរតាមខ្លួននឹងឯងប៉ុន្តែមានតែគឺស៊ឺចិនហ្នឹងគេដើរតែមើលអ្នកជំងឺរបស់គេនៅផ្លូវនឹងដែរហើយបន្ទាប់មកស៊ូយានឹងគេក៏បានមកជួបជាមួយនឹងសៀវសៀវដែលកំពុងតែលេងខ្លែងអញ្ចឹងហើយស៊ូយានឹងគេក៏បានលេងខ្លែងនឹងទៅប៉ុន្តែមើលទៅពិបាកខ្លាំងមែនទែនដោយអត់ចេះលេងទេហូតហោះខ្លែងទៅមកទៅមកហើយខ្លែងនឹងអត់មានហោះឡើងលើទេអញ្ចឹងគេក៏បានតែឡើងលើស្ពានម្ដងស៊ូយាគេអត់បានចាប់អារម្មណ៍ទេខ្លែងដែលគេបានបង្ហោះនឹងវាធ្លាក់ទៅមកខាងទៀតស្ពានហើយអញ្ចឹងគេចេះតែរត់ទៅមុខទៅតែបានដឹងថាខ្លែងនឹងអត់ហោះទេអញ្ចឹងគេក៏បានហូតខ្សែនឹងទៅរកអាខ្លែងនឹងទៅពេលឲ្យអាខ្លែងដែលបានធ្លាក់នឹងក៏ស៊ូចិនគេហៅបានអញ្ចឹងហើយគេក៏បានដើរទៅតាមខ្សែនឹងដែរហើយពួកគេក៏បានជួបគ្នានៅលើស្ពានទៅហើយស៊ូចិនដឹងថាស៊ូយានឹងកំពុងតែបង្ហោះខ្លែងហើយអត់ចេះបង្ហោះអញ្ចឹងគេក៏ចង់បរិញ្ញស៊ូយាបង្ហោះស៊ូយាគេអត់មានមាត់រហូតស៊ូចិនបន្តិចប៉ុន្តែគេក៏ចេះតែទៅតាមស៊ូចិនទាំងទៅនៅពេលហ្នឹងក៏មានខ្យល់បក់មកអញ្ចឹងហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានបង្ហោះខ្លែងជាមួយនឹងគ្នាហើយខ្លែងហ្នឹងទីបំផុតក៏បានហោះឡើងលើដោយការបង្ហោះខ្លែងរបស់ពួកគេក៏បានធ្វើឲ្យប្រជាជនក្នុងភូមិហ្នឹងចាប់អារម្មណ៍ជាមួយនឹងខ្លែងហ្នឹងមើលទៅវាស្រស់ស្អាតអញ្ចឹងណាចុះឲ្យគ្រូប៉ែស៊ូចិនហ្នឹងក៏បានប្រាប់ថាបើសិនជាពួកគេចាប់អារម្មណ៍ជាមួយនឹងខ្លែងហ្នឹងអាចទិញពីស៊ូយាបាននិយាយទៅឥឡូវគេរកស៊ីគ្រប់មុខហ្មងណាស៊ូយាឃើញពីសកម្មភាពរបស់ស៊ូចិនហើយគេក៏និយាយជាមួយនឹងសៀវសៀវថាស៊ូចិនហ្នឹងមើលទៅដូចជាស្រឡាញ់គេដែរប៉ុន្តែមិនក៏ចុះចិត្តធ្វើពុតធ្វើមិនដឹងអីសោះអញ្ចឹងហើយសៀវសៀវគេក៏ឆ្លើយតបថាគេក៏គិតអញ្ចឹងដែរសៀវសៀវក៏បដិយោបល់បន្ថែមថាអាចនឹងគ្រូប៉ែស៊ូចិនមានភាពអៀនខ្មាសព្រោះអីគាត់មិនដែលមានស្នេហាដំបងហើយក៏មិនដឹងពីរបៀបនៅក្នុងការបញ្ចេញអារម្មណ៍បង្ហាញអារម្មណ៍ទៅកាន់មនុស្សជាទីស្រឡាញ់អញ្ចឹងណាស៊ូយាលើបែបហ្នឹងហើយគេក៏គិតថារឿងហ្នឹងវាសមហេតុផលដែរអញ្ចឹងយប់ឡើងស៊ូយាគេក៏បានរៀបចំតបតែងទីធ្លាផ្ទះរបស់គេមើលទៅបែបរ៉ូមែនទិកមានការចងបង្ហោះខ្លែងមានទាំងការរៀបចំម្ហូបអាហារបែបភ្លើងទៀនដើម្បីញ៉ាំជាមួយនឹងស៊ូចិនតែពីរនាក់ក៏ដូចជាចង់សារភាពស្នេហ៍ម្ដងទៀតនៅពេលហ្នឹងគេក៏មានកាដូសម្រាប់ស៊ូចិនដែរគឺកាដូហ្នឹងគេឌីហ្សាញរូបខ្លែងសម្រាប់ស៊ូចិនអញ្ចឹងណាហើយគេក៏សារភាពម្ដងទៀតថាគេហ្នឹងស្រឡាញ់ស៊ូចិនហើយក៏ចង់រស់នៅជាមួយនឹងស៊ូចិនរីឯស៊ូចិនស្រាប់តែសារភាពតាមត្រង់តែម្ដងគេថាការពិតទៅគេមានគូដណ្ដឹងហើយស៊ូយាលើបែបហ្នឹងទ្រាំបានហ្នឹងក៏បានដាក់ស៊ូចិនម្ដាយទៅស្មាតហាស៊ូចិនហ្នឹងទៅតែជួបស្នេហាពិតដំបូងហើយក៏បានជជែកគ្នាជាមួយនឹងស៊ូចិនប៉ុន្តែពេលហ្នឹងស្រាប់តែអ្នកប្រុសតូចហ្នឹងក៏បានរត់មកអូសដៃគ្រូប៉ែស៊ូចិនឲ្យទៅមើលឪពុករបស់គេជាបន្ទាន់តែពេលនេះផងដែរឪពុកម្ដាយរបស់អ្នកប្រុសតូចហ្នឹងបានជឿងប់ងល់ទៅលើពាក្យសម្ដីរបស់ព្រះគ្រូទាំងអស់អញ្ចឹងឪពុករបស់អ្នកប្រុសតូចហ្នឹងក៏ពងតែឈឺសន្លប់នៅលើគ្រែដែលមិនទាន់បានដឹងខ្លួនទេបែបហ្នឹងហើយទើបអ្នកប្រុសតូចហ្នឹងលួចលាក់នាំគ្រូប៉ែស៊ូចិនទៅមើលឪពុករបស់ខ្លួនស៊ូចិនឥឡូវហ្នឹងគេក៏ធ្វើការពិនិត្យទៅលើស្ថានភាពរបស់សម្ដេចក្រុងដែលជំងឺរបស់សម្ដេចក្រុងកាន់តែធ្ងន់ធ្ងរទៅហើយដោយសារតែគាត់ហ្នឹងបានញ៉ាំថ្នាំអាមូមូហ្នឹងក៏ដូចជាព្រះគ្រូហ្នឹងតែងតែដុតក្រដាសយន្តឲ្យគាត់មួយវិញទៀតស្ថានភាពរបស់សម្ដេចក្រុងដូចជាត្រូវប្រភេទសត្វល្អិតដែលមានជាតិពិសព្រោះអីនៅក្នុងទឹកដីភូមិភាគកណ្ដាលដែលស៊ូចិនរស់នៅហ្នឹងគឺគេមានអាប្រភេទសត្វល្អិតហ្នឹងហើយអាសត្វល្អិតហ្នឹងផងដែរគឺវាតោងជាប់ជាមួយនឹងប្រភេទស្មៅដែលព្រះគ្រូហ្នឹងបានយកទៅផលិតធ្វើជាថ្នាំមូមូហ្នឹងហើយតែកាលណាសត្វល្អិតទាំងអស់ហ្នឹងធ្វើការបំលែងខ្លួននៅក្នុងខ្លួនប្រាណរបស់សម្ដេចក្រុងទៅវានឹងបែកខ្ញែកចេញមកនឹងធ្វើឲ្យសម្ដេចក្រុងបាត់បង់ជីវិតភ្លាមតែម្ដងអ្នកប្រុសតូចលើស្ថានភាពរបស់ឪពុកខ្លួនឯងកាលតែធ្ងន់ធ្ងរបែបហ្នឹងហើយគេក៏បានសុំបងឲ្យស៊ូចិនហ្នឹងជួយឪពុករបស់គេផងស៊ូចិនប្រងព្រៀតនឹងធ្វើការព្យាបាលចំពោះសម្ដេចក្រុងហើយប៉ុន្តែស្រាប់តែលើកូនចៅរបស់អ្នកប្រុសតូចហ្នឹងកំពុងតែនិយាយហាមឃាត់ព្រះគ្រូកុំឲ្យចូលនៅក្នុងបន្ទប់អីអញ្ចឹងបានន័យថាព្រះគ្រូបានមកដល់ហើយដូច្នោះហើយទាំងស៊ូចិនជាមួយនឹងស៊ូយាក៏បានតពួនសិនទៅព្រោះអីព្រះគ្រូគឺមិនអាចមានអ្នកណាហាមឃាត់គាត់បានទេតែគាត់ចង់ចូលមកគឺគាត់ចូលហើយពេលដែលព្រះគ្រូបានចូលមកដល់ភ្លាមគាត់ដូចជាកំពុងតែសង្ស័យដែរគាត់ក៏ដើរមើលនៅក្នុងបន្ទប់ហ្នឹងអត់មានព្រឺក្បាលណាសោះតទៅពេលដែលគាត់បានត្រួតពិនិត្យហើយគាត់ក៏បានសង្ស័យចំពោះក្រមក្រែរបស់សម្ដេចក្រុងម្ដងហើយការពិតទៅពីរនាក់ហ្នឹងបានពួននៅក្រមក្រែសម្ដេចក្រុងមែនអញ្ចឹងហើយគឺអ្នកប្រុសតូចហ្នឹងក៏បានប្រឡប់និយាយជាមួយនឹងព្រះគ្រូដើម្បីកុំឲ្យព្រះគ្រូហ្នឹងមើលក្រមក្រែណាអញ្ចឹងព្រះគ្រូបែរជាចង់ដុតក្រដាសយកហ្នឹងដើម្បីធ្វើការព្យាបាលសម្ដេចក្រុងបន្តទៀតហើយអ្នកប្រុសតូចគេក៏បានហាមប៉ុន្តែព្រះគ្រូក៏បានស្ដីឲ្យអ្នកប្រុសតូចបើសិនជាអ្នកប្រុសតូចហាមគេមិនឲ្យធ្វើបែបហ្នឹងហើយចុះបើសិនជាសម្ដេចក្រុងមានបញ្ហាអ្វីទៅតើអ្នកប្រុសតូចនឹងបកស្រាយប្រាប់ម្ដាយរបស់អ្នកប្រុសតូចក៏ដូចជាប្រជាជនទាំងអស់គ្នាថាអ្នកប្រុសតូចបានសម្លាប់ឪពុករបស់ខ្លួនឯងដើម្បីចង់គ្រប់គ្រងរាជធានីមួយនេះឬយ៉ាងណាតោះតើព្រះគ្រូនិយាយចឹងហើយអ្នកប្រុសតូចក៏លែងហ៊ានហាមឃាត់អីទៀតហើយព្រះគ្រូក៏ចាប់ផ្ដើមធ្វើពិធីរបស់គាត់ចំណែកឯអ្នកនៅក្រោមក្រែនេះវិញគេជួបស្ថានភាពបែបហ្នឹងឯងតែឆ្លៀតឆ្លោះគ្នាបន្តិចទៀតហើយព្រះគ្រូបន្តពីបានធ្វើពិធីរបស់ខ្លួនឯងចប់ដុតក្រដាសអីហើយហ្នឹងក៏សម្ដេចក្រុងហ្នឹងបានដឹងខ្លួនមកហើយសម្ដេចក្រុងនៅតែបន្តអរគុណក៏ដូចជាដឹងគុណចំពោះព្រះគ្រូដែលបានជួយជីវិតរបស់គាត់ប៉ុន្តែពេលហ្នឹងស្រាប់តែគាត់ហ្នឹងបានក្អកចេញឈាមមកដូច្នោះហើយស៊ូចិនគេទ្រាំលែងបានគេក៏បានចេញពីក្រោមក្រែហ្នឹងមកហើយព្រះគ្រូក៏ចាប់ប្រកាន់ស៊ូចិនថាជាគ្រូពេទ្យបិសាចអញ្ចឹងគាត់ក៏បានហៅអង្គរៈហ្នឹងមកចង់ចាប់ខ្លួនស៊ូចិនតែបានអ្នកប្រុសតូចហ្នឹងដកដាវគម្រាមទៅកាន់ពួកគេឲ្យពួកគេនៅឲ្យស្ងៀមហើយពេលហ្នឹងសម្ដេចក្រុងក៏បានបន្តក្អួតឈាមរហូតដល់គាត់ហ្នឹងបានក្អួតសត្វល្អិតចេញមកអញ្ចឹងស៊ូ
អញ្ចឹងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភាគក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ